ថ្ងៃនេះអ្នកខ្ញុំញោមមួរញោមវេតហ្នឹងហើយហ្នឹងហើយកុំតែចូលរួមនៅតន្ត្រីសប្បុរសមួយសប្បុរសធម៌មួយឈ្មោះថាតន្ត្រីហ្គីតាយុវជនដើម្បីសប្បុរសធម៌ហ្នឹងហើយប្រកបឡើងនៅថ្ងៃទី20ហើយជាប្រហែលថ្ងៃទៀតថ្ងៃថ្ងៃច័ន្ទเนาะថ្ងៃអាទិត្យថ្ងៃច័ន្ទថ្ងៃច័ន្ទអូខេថ្ងៃច័ន្ទចាប់ពីវេលាម៉ោង3ពេលថ្ងៃរហូតដល់ម៉ោង8កន្លះយប់ហ្នឹង Yes and សំបុត្រគឺមួយត្រឹមតែ3ដុល្លារទេហើយវាពិសេសខ្លាំងណាស់3ដុល្លារហ្នឹងគឺលោកអ្នកអាចយកទៅដូរជាកងដៃកងដៃពលឺហ្នឹងហើយកងដៃពលឺហើយដោយសំបុត្រហ្នឹងក៏អាចយកទៅចាប់រង្វាន់បានដែរចាប់រង្វាន់ហើយយើងមានចូលរួមពីតារាកិត្តិយសល្បីៗជាច្រើនអ្នកផងដែរអញ្ចឹងមានណាគេចូលរួមខ្លះយេសមានដូចជាបងហើយនឹងអ្នកតារា Facebook ជាច្រើនជាទូទៅដូចពេពេឌីហើយមីសាសេឡាchu boy ទីនឹងហើយថាមានជីដេវីតក៏ទៅដែរញីកែងជើញីកែងជើទៅញីទៅអស់គ្នាណាអូខេហើយវិញក៏មានវត្តមាននៅហ្នឹងហើយខ្ញុំក៏ perform ដែរហ្នឹង so កុំបើចូលរួមនឹងចូលរួមនឹងអ្នកទាំងអស់គ្នាហើយសម្បត្តិអាចរកទិញបាននៅទីតាំង Blue House យេបាត់បំណាបាត់បំអូខេ so bye bye ជួបគ្នាថ្ងៃទី20 bye bye មកអូខ្ញុំផ្លែជាចុងក្រោយសម្រាប់បងមានបន្ថែមខ្ញុំប្រចូលទៅកម្ម Facebook page ឈ្មោះថា Key Cool Cambodia ឬក៏អាចតំណាក់តំណងទៅលេខទូរស័ព្ទដែលថាអ្នកទាំងអស់គ្នាចង់ជឿសុវត្ថិហ្នឹងណាគឺ069-4-07 បញ្ជាក់ម្ដងទៀតណា069-4-07ហ្នឹងហើយអូខេ Bye bye bye